ឯឧត្តមសសុពុត្រាអភិបាលខេត្តស្ទឹងត្រែងបានអះអាងថាក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯឧត្តមហ៊ុនម៉ានីនិងក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តទាំងអស់បានចូលរួមបម្រើសង្គមប្រកបដោយវីរភាពសេចក្តីថ្លៃថ្នូរជាពិសេសគឺភាពពេញចិត្តពេញថ្លើមរបស់យើងនៅក្នុងការបម្រើប្រជាជនដោយគ្មានលក្ខខណ្ឌការថ្លែងរបស់ឯកឧត្តមសសុពុត្រាយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុំត្រួតពិនិត្យផែនការសកម្មភាពឆមាសទី1ឆ្នាំ2024និងលើកទិសដៅបន្តឆមាសទី2ឆ្នាំ2024នៃក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ានីប្រចាំខេត្តស្ទឹងត្រែងនារសៀថ្ងៃទី26ខែសីហាឆ្នាំ2024ក្រោមវត្តមានឯកឧត្តមលេងផាលីរដ្ឋលេខាធិការក្រសួងផែនការជាពិសេសសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ានីនិងឯកឧត្តមលោកជំទាវលោកស្រីប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងទាំង3ឯកឧត្តមសសុពុត្រាក៏សូមអបអរសាទរក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ានីដែលជាសមាជិកមានរហូតដល់រាប់ម៉ឺននាក់ដែលមានសមាជិករហូតដល់រាប់ម៉ឺននាក់ចំណុចនេះហើយគឺស្ដែងឲ្យឃើញថាជាអ្នកដែលបានចូលរួមចំណែកយ៉ាងធំធេងនៅក្នុងបុព្វហេតុនិងសមិទ្ធផលដែលក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ានីចាប់តាំងពីការបង្កើតរហូតមកដល់ពេលបច្ចុប្បន្ននេះថ្មីត្បិតថាយើងមានក្រុមគ្រូពេទ្យស្ម័គ្រចិត្តច្រើនប៉ុន្តែក្រុមគ្រូពេទ្យស្ម័គ្រចិត្តទាំងអស់មានវិធីសាស្ត្រក្នុងការដឹកនាំផ្សេងៗគ្នាប៉ុន្តែឈរលើគោលការណ៍ស្ម័គ្រចិត្តរបស់យើងគឺការបម្រើប្រជាពលរដ្ឋតែខ្ញុំមើលតែមានការជឿជាក់ថាយើងទាំងអស់គ្នាបើយើងរួមគ្នាយើងអាចធ្វើបានបើទោះបីជាយើងមកពីទីណាក៏ដោយក៏ប៉ុន្តែយើងកំពុងតែមានវត្តមានលើទឹកដីនេះយើងអាចបាក់ឬស្លាប់មួយថារួមគ្នារបស់ខាត់សន្ត្រៃរបស់យើងនិងវត្តភាពខាត់សន្ត្រៃរបស់យើងវាអាចកាន់តែបានបាទខ្ញុំសូមថ្លែងនូវការកោតសរសើរចំពោះវត្តភាពពិសេសក្រោមការដឹកនាំរបស់អាយដាមលេងផលីដែលមានលក្ខណៈគ្រប់ប្រភេទគ្រប់ជ្រុងជ្រោយនៅក្របការចំអល់បង្ហាញចំអល់ការពីអាយដាមហ៊ុនម៉ានីអបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងពាណិជ្ជសាធារណៈចំណែកដែលមានជំនឿជឿជាក់ថាយន្តការនៃការស្ម័គ្រចិត្តរបស់យើងនេះនឹងក្លាយជាស្មារតីរួមរបស់ជាតិហើយបេសកកម្មរបស់យើងក៏ជាបេសកកម្មបម្រើជាតិប្រកបដោយការទទួលខុសត្រូវសូមចងចាំថាគ្មានជោគជ័យណាមួយដែលកើតឡើងដោយមិនមានការលះបង់ទេហើយក៏គ្មានជោគជ័យណាមួយដែលកើតឡើងដោយមិនជួបឧបសគ្គដែរក៏ប៉ុន្តែយើងទាំងអស់គ្នាត្រូវការខ្លាចឧបសគ្គនឹងការលះបង់ទាំងអស់នោះមកជាការចងចាំហើយយកមកជាពិសោធន៍នៅក្នុងការដឹកនាំក៏ដូចជាក្នុងការរួមចំណែកធ្វើឲ្យឡើងដល់ប្រមាណវាស្មោះត្រង់យើងនឹងឈ្នះរាល់ឧបសគ្គទាំងអស់នោះដូចខ្ញុំតែងតែប្រកាន់នៅគោលការណ៍ទាំង5ចំណុចរបស់ខ្ញុំតាមពីចំណុចចាប់ផ្ដើមរបស់ខ្ញុំជាយុវជនស្ម័គ្រចិត្តរហូតមកដល់ពេលបច្ចុប្បន្ននេះគឺទីមួយគឺគុណធម៌ជាមួយថ្នាក់ក្រោមស្មោះត្រង់ជាមួយថ្នាក់លើមានសមត្ថភាពនៅក្នុងការដឹកនាំមានសុជីវធម៌ជាមួយនឹងប្រជាជន
ឆ្លៀតក្នុងឱកាសនោះឯកឧត្តមលេងផាលីបានថ្លែងថាក្នុងរយៈពេល12ឆ្នាំពីថ្ងៃទី2ខែធ្នូឆ្នាំ2012ដល់ថ្ងៃទី26ខែសីហាឆ្នាំ2024ក្រោមការដឹកនាំចង្អុលបង្ហាញដោយផ្ទាល់របស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីដោយក្រុមការងារមានសមាជិកសមាជិកាចំនួន 27,000 នាក់ដែលមាន28សាខាក្នុងនោះមានចំនួន25រាជធានីខេត្តសាខានិងសាកលវិទ្យាល័យចំនួន3សាខាបានបំពេញបេសកកម្មដ៏ថ្លៃថ្លាដោយទទួលបាននូវលទ្ធផលប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជាច្រើនឥតគណនានៅក្នុងការចូលរួមអប់រំផ្សព្វផ្សាយចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបណ្ដុះបណ្ដាលវគ្គសង្គ្រោះបឋមយកសំណាក់រោគវីរុស COVID-19 និងពិនិត្យព្យាបាលជំងឺជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃមាននៅក្នុងខេត្តស្ទឹងត្រែងបានចំនួន256លើកស្របមានប្រជាពលរដ្ឋចូលរួមចំនួន42,426នាក់ក្នុង25រាជធានីខេត្តព្រះរាជាណាចក្រកម្ពុជាបានចំនួន2,058លើកមានប្រជាពលរដ្ឋចូលរួមបានចំនួន 13,253,155 នាក់កាត់ត្រឹមថ្ងៃទី26ខែសីហាឆ្នាំ2024ច្រើនជាង 3/4 នៃប្រជាជនស្រុកទូទាំងប្រទេសដែលមានចំនួន 17,336,307 នាក់ធៀបនឹងឆ្នាំ2024បើកាត់សេវាជាមធ្យមប្រជាពលរដ្ឋក្នុងម្នាក់ចំណាយអស់50ដុល្លារស្របគឺត្រូវចំណាយអស់ប្រហែលជា662,657,750ដុល្លាររហូតមកដល់ពេលនេះក្រុមគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីចំនួន4,601នាក់បាននឹងកំពុងបន្តចុះបេសកកម្មតាមការឧទ្ទេសនាមរបស់គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដោយឥតគិតថ្លៃនិងដោយស្ម័គ្រចិត្តឥតគិតថាវិការបេសកកម្មដោយចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបានប្រមាណជា 11,091,1203 ដូសក្នុង25រាជធានីខេត្ត